តាសួស្តីបងប្អូនបាទទាំងអស់គ្នាបាទថ្ងៃនេះសូមឆ្ងាញ់អាពេលបាទសេរីឆ្ងាញ់អាពេលបាទពោះជ្រូកលុកបន្លែស្រស់ម្ដងមើលជាមួយទឹកប្រហុកណែម្ដងបងប្អូនថាអីថាវ៉ាន់បងប្អូនបាទដឹកធ្លាក់កដឹកធ្លាក់ខ្យល់បងប្អូនសៀកសៀកមកបងប្អូនណាហើយបាទរៀងប្រេះស្កាមុខមាត់អស់បាទអានេះបានបន្លែខ្ចីម្ដងបងប្អូនជាស្រ័យសូមឆ្ងាញ់ពេលនៃជីវិតប្រចាំថ្ងៃរបស់ខ្ញុំនេះបងប្អូនបាទមានអីប្លែកប្លែកលយឆាយកន្ធិនបដូរទេបងប្អូនគាត់ចង់រៀបរាប់ជីវិតពិតទេបងប្អូនជួយចុច follow like ឲ្យផងបងប្អូនណាបាទសូមអរគុណណាបាទខ្ញុំបើទៅ YouTube ជួយ Subscribe ចុច Subscribe ឲ្យផងបងប្អូនបាទដើម្បីមើលវីដេអូរបស់ខ្ញុំប្រចាំថ្ងៃបងប្អូនមានអីទេបងប្អូនមានជីវិតចាំថ្ងៃបងប្អូនមើលមិនដឹងហ៎បាទមានអីថតដឹងមានអីថតហ្នឹងបាទតែមិនទៅចឹងអាចគឺមិនកាត់តទេបងប្អូនបាទតែមួយមួយកឋិនណាកឋិនហ្នឹងបាទនេះបងប្អូនណាបាយមិនសូវឆ្ងាញ់ម៉ានទេបងប្អូនវាមេឃជាក់ពេកបាទដូចមេឃក្តៅបាទបោះជ្រូកមួយបងប្អូននេះដាក់ទឹកប្រហុកមួយវាជាតិប៉ុន្មានអស់ម៉ានលុយបងប្អូនបាទចិត្តចុងខាទៀតដែរបងចុងខាឡើយហើយបងប្អូនដាច់ខាទៀតឡើយបាទញាក់ដល់ខែបើកលុយឡើយបាទប៉ុន្តែលុយចាយអស់មុនខាបាទហេអឺអាលុយមែនគេធ្វើខែអត់ធ្វើការមួយខែចាយតែមួយថ្ងៃគឺកង្កាល់បងប្អូន2ថ្ងៃអស់បាត់ហើយបាទបើកមកសងនេះសងនោះចាយនេះចាយនោះបងនេះបងនោះម៉ត់ហើយបើធ្វើការមិនទៀងទាត់ឈប់ទីកាត់លុយអស់ល្មមបាទបលហើយបាទខែមានបុលគេថែមទេបាទចឹងគាត់ធ្វើការមិនទៅហ៊ានឈប់បងប្អូនទួលរវល់ខ្លាំងណាស់មិនឈប់បាទប៉ុន្តែថាអីខែនេះឈប់អស់មួយថ្ងៃហ៎បងណាមួយថ្ងៃហ៎បាទថ្ងៃកាត់ចង់អស់បាទបាទកាត់មុំមុំហ្នឹងលុយប្រាក់ខែបងច្រើនផងកាត់មួយថ្ងៃហ្នឹងចង់បិលបាទអ្នកទៅហូបហ៊ាននេះទៀតបិលមិនដល់បងប្អូនបាយ។